នៅថ្ងៃទី9ខែមិថុនាឆ្នាំ2019ខាងមុខនេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានប្រកាសឲ្យក្រុមការងារនិងប្រជាពលរដ្ឋទូទាំងប្រទេសហូបនំបញ្ចុករួមគ្នាដើម្បីបញ្ជាក់ពីសាមគ្គីភាពឯកភាពជាតិនិងបង្ហាញពីស្នាមញញឹមក្រោមដំបូលសន្តិភាពជាអមតៈក្នុងយុទ្ធនាការហូបនំបញ្ចុកទូទាំងប្រទេសដែលមិនធ្លាប់មាននេះដើម្បីធានាសុវត្ថិភាពនិងសុខភាពដល់អ្នកទទួលទានឲ្យបានល្អប្រសើរនាព្រឹកថ្ងៃទី7ខែមិថុនាឆ្នាំ2019មន្ត្រីកម្មគនត្រូលសាខាខេត្តពោធិ៍សាត់សហការជាមួយមន្ទីរពិសោធន៍បានចុះត្រួតពិនិត្យម្ហូបអាហារនៅផ្សារពោធិ៍សាត់ដោយផ្ដោតការយកចិត្តទុកដាក់ពិសេសទៅលើបន្លែប្រហុកគ្រឿងផ្សំសម្លនំបញ្ចុកនិងសរសៃនំបញ្ចុកជៀសវាងការលាយសារធាតុគីមីដែលនាំឲ្យប៉ះពាល់ដល់អ្នកទទួលទានសមាជិកបានធ្វើពិសោធន៍យ៉ាងយកចិត្តទុកដាក់ទៅលើសរសៃគុយទាវសរសៃនំបញ្ចុកបង្អែមប្រហុកនិងបន្លែគ្រប់មុខដែលដាក់តាំងលក់ក្នុងផ្សារនិងជុំវិញផ្សារប៉ុន្តែជាលទ្ធផលពុំមានប្រើប្រាស់សារធាតុគីមីនោះទេជាមួយគ្នានេះសមាជិកបានចែកផ្ទាំងរូបភាពដល់អ្នកលក់និងអ្នកទិញព្រមទាំងបានបញ្យលណែនាំអំពីតំណែងខូចគុណភាពនិងតំណែងคล้ายคล้ายដើម្បីឲ្យពួកគាត់បានយល់ដឹងត្រៀមបង្ការទប់ស្កាត់ទាំងអស់គ្នាលោកតូចៅកុយប្រធានសាខាកម្មគនត្រូលខេត្តពោធិ៍សាត់បានណែនាំដល់អ្នកលក់ដូរទាំងអស់កុំប្រើប្រាស់សារធាតុគីមីដាក់លើម្ហូបអាហារដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពអ្នកទទួលទាននិងផ្ទុយពីការហាមឃាត់របស់រាជរដ្ឋាភិបាលនៅពេលនេះបានសមរកិច្ចរកឃើញសរសៃនំបញ្ចុកសរសៃគុយទាវបង្អែមប្រហុកផ្អកត្រីងៀតបន្លែផ្លែឈើនិងគ្រឿងផ្សំផ្សេងៗទៀតមានផ្ទុកសារធាតុគីមីនោះនឹងតាមទៅធ្វើការណែនាំនិងកិច្ចសន្យាចំពោះអ្នកផលិតដល់ទីកន្លែងហើយបើលើក្រោយពុំមានការរៀងចាលទេនោះនឹងបង្កសំណុំរឿងបញ្ជូនទៅតុលាការចាត់ចែងតាមផ្លូវច្បាប់លោកតូចៅកុយថានឹងដឹកនាំកម្លាំងចុះត្រួតពិនិត្យចំណីអាហារនិងតំណែងគ្រប់ប្រភេទទៅតាមផ្សារនានាក្នុងខេត្តពោធិ៍សាត់ឲ្យដូចជាភ្លៀងរលឹមព្រមទាំងបញ្យលណែនាំដល់ប្រជាពលរដ្ឋឲ្យបានយល់ដឹងដើម្បីចូលរួមបង្ការទប់ស្កាត់ទាំងអស់គ្នាក្នុងថ្ងៃនេះមន្ត្រីកម្មគនត្រូលក៏បានកំទេចចោលនូវតំណែងខូចគុណភាពជាង700គីឡូក្រាមដែលប្រមូលបានពីអាជីវករកាលពីលើកមុនផងដែរ